ស៊ុបត្រីកែបជាមួយនឹងម្ទេសខៀវនេះឆ្ងាញ់សាហាវអ្នកទាំងអស់គ្នាអាហ្នឹងគេហៅ grill fish with green pepper តែវាស៊ុបស៊ុបខ្ញុំមិនដឹងថាមិនគេហៅត្រីអាំងដែរគេមានមែនរសជាតិឲ្យយើងរើហើយពេលយើងរើហើយយើង add ថែម topping អីដែលយើងចង់ញ៉ាំថែមពីលើហ្នឹងទៀតអញ្ចឹងអ្នកទាំងអស់គ្នាជាតិមែនតែនហ្មងណាខ្ញុំចូលចិត្តមែនតែនខ្ញុំញ៉ាំមួយបាយណាត្រូវខ្លាំងហ្មងព្រោះអាហ្នឹងរសជាតិវារៀងដិតណាហើយបើអាដលងនេះវិញខ្ញុំចូលចិត្តញ៉ាំខ្លាំងហ្មងស្រួយស្រួយឆប់ឆប់ brand ហ្នឹងខ្ញុំឃើញនៅស្រុកគេល្បីខ្លាំងណាស់ទាំងអស់គ្នានៅខ្មែរយើងដូចអត់ទាន់សូវល្បីហើយអានេះផ្អែមគេហ្នឹងយើង buffet ញ៉ាំប៉ុន្មានចានក៏បានដែរប៉ុន្តែយើង add ថែមដូចជាម្នាក់1រៀលហ្នឹង1រៀលកន្លះមិនដឹងតែយើងចង់ញ៉ាំប៉ុន្មានចានក៏បានដែរផ្អែមឆ្ងាញ់ណាស់គុជគេហ្នឹងណាគុជគ្រីស្តាល់ហ្នឹងឡើងឆ្ងាញ់ហ្មងគេមានម្ហូបផ្សេងដែរចង់កំងម្ហូបផ្សេងក៏បានដែរហាងដែលខ្ញុំទៅហ្នឹងឈ្មោះថានយូនៅយូម៉លជាន់ទី4ទេសភាពក្នុងហាងគេអ្នកនរគ្នាពេលហ្នឹងខ្ញុំទៅថ្ងៃត្រង់អត់សូវមានមនុស្សទេប៉ុន្តែឮសូរបុគ្គលិកនៅនឹងនិយាយថាពេលខ្លះក៏មនុស្សច្រើនដែរតែចាំតែសាកញ៉ាំមើលឆ្ងាញ់ហើយខ្ញុំចូលចិត្តមែនតើហ្នឹងហើយអ្នកនរគ្នាមានតែប៉ុណ្្នឹងឯង bye bye.